គន្លឹះគណនាទំហំផែនដីនៅសម័យបុរាណសួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូមុនខ្ញុំបានលើកឡើងមួយចំនួនអំពីរូបរាងរបស់ផែនដីហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកគន្លឹះដែលអ្នកវិទ្យាសាស្ត្រសម័យបុរាណគណនាទំហំរបស់ផែនដីរបស់យើងសូមអ្នកទាំងអស់គ្នាជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសប្តាហ៍ថ្ងៃអ្នកទាំងអស់គ្នាបានដឹងពីរបៀបផ្សេងៗក្នុងការគណនាទំហំរបស់វត្ថុជាច្រើននៅលើភពផែនដីរបស់យើងចុះអ្នកទាំងអស់គ្នាដឹងឬទេថាគេគណនារកទំហំរបស់ផែនដីយ៉ាងដូចម្តេចជាការពិតបច្ចុប្បន្នគេប្រើប្រាស់ឧបករណ៍ទំនើបដើម្បីវាស់ទំហំរបស់ផែនដីបានយ៉ាងច្បាស់លាស់ទោះជាយ៉ាងនេះក្តីទំហំរបស់ផែនដីត្រូវបានគេរកឃើញតាំងពីប្រមាណជា200ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះហើយតម្លៃលេខកាលសម័យនោះគេសង្កេតឃើញថាត្រឹមត្រូវស្ទើរតែ 100% បើធៀបទៅនឹងការរកឃើញនាពេលបច្ចុប្បន្នដោយឧបករណ៍ទំនើបតាមការពិតទៅនៅសម័យនោះអ្នកសិក្សាមួយចំនួនបានដឹងរួចមកហើយថាផែនដីរបស់យើងមានរាងស្វែក្នុងចំណោមនោះក៏មានលោក Eratosthenes ម្នាក់ដែលយល់ថាផែនដីមានរាងស្វែបែបនេះដែរលោក Eratosthenes គឺជាជនជាតិក្រិកជាតារាវិទូផងនិងជាគណិតវិទូផងគាត់ដឹងថាផែនដីមានរាងមូលប៉ុន្តែគាត់ពុំដឹងសោះថាផែនដីមានទំហំប៉ុណ្ណាហេតុដូចនេះទើបជំរុញឲ្យគាត់ចង់សិក្សាអំពីទំហំរបស់ផែនដីប៉ុន្តែនាសម័យនោះគាត់ពុំមានវិធីសាស្ត្រឬឧបករណ៍ទំនើបអ្វីឡើយដើម្បីធ្វើការសិក្សាពីទំហំរបស់ផែនដីគាត់បានពឹងផ្អែកទៅលើវិធីសន្មតពីរយ៉ាងវិធីសន្មតទី1ផែនដីមានរាងមូលប្រសិនបើផែនដីមានរាងមូលនោះមានន័យថាមួយជុំនៃផែនដីមានមុំស្មើនឹង360ដឺក្រេចំណែកឯវិធីសន្មតទី2វិញគឺកាំរស្មីរបស់ព្រះអាទិត្យគឺជាកាំស្របយើងដឹងហើយថាផែនដីមានចម្ងាយឆ្ងាយពីព្រះអាទិត្យដែលចម្ងាយប្រមាណជា150លានគីឡូម៉ែត្រឯណោះម្យ៉ាងវិញទៀតផែនដីមានទំហំតូចខ្លាំងណាស់បើប្រៀបធៀបទៅនឹងទំហំរបស់ព្រះអាទិត្យនេះមានន័យថាផែនដី109ដងតម្រៀបគ្នាទៅស្មើនឹងផ្ទៃមុខកាត់របស់ព្រះអាទិត្យដូច្នេះកាំរស្មីរបស់ព្រះអាទិត្យដែលចាំងមកលើផ្ទៃផែនដីរបស់យើងគ្រាន់តែជាផ្នែកតូចមួយប៉ុណ្ណោះនៃកាំរស្មីសរុបរបស់ព្រះអាទិត្យដែលជះទៅក្នុងលំហប្រការនេះហើយទៅកាំរស្មីដែលចាំងមកផែនដីជាកាំរស្មីស្របដំណើរការបន្ទាប់លោក Eratosthenes បានយកវិធីសន្មតទាំងពីរមកដាក់រួមបញ្ចូលគ្នាក្នុងនេះមានន័យថាប្រសិនបើផែនដីមានរាងមូលនោះផ្ទៃផែនដីប្រាកដណាស់ថានឹងមានរាងជាកំណោងដែលបណ្ដាលឲ្យកាំរស្មីរបស់ព្រះអាទិត្យចាំងមកក្នុងមុំខុសៗគ្នាអ្វីត្បិតតែកាំរស្មីរបស់ព្រះអាទិត្យជាកាំរស្មីស្របក៏ដោយលោក Eratosthenes បានជ្រើសរើសយកថ្ងៃទី21មិថុនាវេលាថ្ងៃត្រង់ដែលជាពេលវេលាព្រះអាទិត្យស្ថិតនៅចំពីលើអណ្ដូងមួយដែលស្ថិតនៅទីក្រុងសែនពេលនោះគាត់សង្កេតឃើញថាក្នុងអណ្ដូងពុំមានស្រមោលទាល់តែសោះគឺពន្លឺចាញ់ចូលដល់បាតអណ្ដូងតែម្ដងដោយឡែកនៅថ្ងៃទី21មិថុនាវេលាថ្ងៃត្រង់ដដែលនៅភាគខាងជើងនៃទីក្រុងសែនគឺទីក្រុងអាឡិចសាំងត្រានៃប្រទេសអេស៊ីបឯណោះវិញគាត់សង្កេតឃើញថាបង្គោលឈើដែលគាត់ដោតនឹងដីត្រង់ទៅលើបែរជាមានស្រមោលទៅវិញនេះមានន័យថាមុំចាំងប៉ះនៃកាំរស្មីព្រះអាទិត្យមកលើផ្ទៃផែនដីស្ថិតនៅក្នុងកម្រិតផ្សេងគ្នាដោយសាររាងកំណោងរបស់ផែនដីហើយមុំដែលគាត់សង្កេតឃើញពីស្រមោលបង្គោលឈើនោះស្មើនឹង 7.2 ដឺក្រេត្រង់ចំណុចនេះប្រសិនបើយើងធ្វើចំណោលបន្ទាត់ពីចំណុចអណ្ដូងនៅទីក្រុងសែននិងពីចំណុចបង្គោលឈើនៅទីក្រុងអាឡិចសាំងត្រានៃប្រទេសអេស៊ីបទៅកាន់ផ្ចិតរបស់ផែនដីយើងនឹងឃើញថាវាបានបង្កើតមុំ 7.2 ដឺក្រេស្មើនឹងមុំនៃបង្គោលឈើនៅទីក្រុងអាឡិចសាំងត្រាដែរដោយសារគាត់សន្មតថាផែនដីមានរាងមូលនោះមួយជុំរង្វង់ស្មើនឹង360ដឺក្រេ
ហើយលោក Eratosthenes បានគណនាឃើញថា 7.2 ដឺក្រេមានចំនួន 50 ដងទើបស្មើនឹងមួយជុំរង្វង់ឬមុំ 7.2 ដឺក្រេចំនួន 50 ដងទើបស្មើនឹង 360 ដឺក្រេ ត្រង់ចំណុចនេះក៏មានន័យថាចម្ងាយពីអណ្ដូងនៅទីក្រុងសែនទៅបង្គោលឈើដែលគាត់ដោតនៅទីក្រុងអាឡិចសាន់ត្រានៃប្រទេសអេស៊ីបមានចំនួន 50 ដងទើបបានមួយជុំរង្វង់ផងដែរដូច្នេះគាត់ត្រូវស្វែងរកចម្ងាយពីទីតាំងទាំងពីរបន្ថែមទៀតទើបដឹងពីខ្សែវ៉ាន់ទំហំរបស់ផែនដីជាការពិតនាពេលនោះពុំទាន់មានរថយន្តដែលបើកបរពីទីតាំងមួយទៅទីតាំងមួយផ្សេងទៀតអាចដឹងពីចម្ងាយគិតជាគីឡូម៉ែត្រឡើយនៅសម័យនោះគឺគេធ្វើដំណើរក្នុងចម្ងាយឆ្ងាយៗបែបនេះដោយប្រើសត្វអូតហើយដើម្បីដឹងចម្ងាយពីទីតាំងអណ្ដូងនៅទីក្រុងសែនទៅទីតាំងបង្គោលឈើដែលដោតនៅទីក្រុងអាឡិចសាន់ត្រានៃប្រទេសអេស៊ីបគឺគេវាស់ដោយការគិតពីកម្លាំងរបស់សត្វអូតដែលដើរបានក្នុងរយៈពេលមួយថ្ងៃជាធម្មតាលោក Eratosthenes សង្កេតឃើញថាក្នុងមួយថ្ងៃសត្វអូតដើរបាន100 stadia ហើយគាត់ចំណាយពេល50ថ្ងៃទើបដល់ទីតាំងដែលគាត់កំណត់ទុកនោះមានន័យថាចម្ងាយពីអណ្ដូងនៅទីក្រុងសែនទៅបង្គោលឈើនៅទីក្រុងអាឡិចសាន់ត្រានៃប្រទេសអេស៊ីបគឺស្មើនឹង 5000 stadia ឬស្មើនឹង 804 គីឡូម៉ែត្រដោយលោក Eratosthenes ដឹងថាចម្ងាយនៃទីតាំងទាំងពីរចំនួន 50 ដងជាទំហំនៃខ្សែវ៉ាន់របស់ផែនដីដូច្នេះគាត់យក 804 គីឡូម៉ែត្រគុណនឹងចំនួន 50 ដងស្មើនឹង 4200 គីឡូម៉ែត្រជារួមទំហំរបស់ផែនដីដែលរកឃើញដោយលោក Eratosthenes តាំងពីប្រមាណជា200ឆ្នាំមុនគ្រិស្តសករាជគឺ 4200 គីឡូម៉ែត្រដែលទំហំនេះលើសពីអ្វីដែលគេរកឃើញនាពេលបច្ចុប្បន្នដោយប្រើឧបករណ៍ទំនើបត្រឹមតែ200គីឡូម៉ែត្រតែប៉ុណ្ណោះសរុបសេចក្តីមកកាលពីសម័យក្រិកបុរាណលោក Eratosthenes បានរកឃើញទំហំរបស់ផែនដីមុនគេបង្អស់ដោយប្រើវិធីសាមញ្ញនិងគណនាតាមបែបធរណីមាត្រតែលទ្ធផលគឺស្ទើរតែដូចគ្នានឹងទំហំរបស់ផែនដីតាមរយៈផ្កាយរណបដែរជាចុងក្រោយសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់សូមចុច like, comment និង share វីដេអូនេះម្នាក់មួយផងហើយកុំភ្លេច Subscribe Channel ខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ